យើងជួបបញ្ហាអ្វីមួយដល់រឿងអ្វីក៏យើងដោះស្រាយចេញដែរតែនៅមានស្ថានភាពមានដំណោះស្រាយបើអត់ដំណោះស្រាយគឺយើងមិនអាចដោះស្រាយចេញទេហើយការដំណោះស្រាយនេះសូមតាមយ៉ាងសូមបងប្អូនជាពលរដ្ឋកុំទៅលក្ខណៈយក Facebook ធ្វើជាការដោះស្រាយឬមួយក៏ខាងទូរទស្សន៍ឬខាងកាសែតអីផ្សេងផ្សេងធ្វើជាការដោះស្រាយគឺវាមិនល្អទេយើងមានបញ្ហាកន្លែងណាគឺយើងសូមជួបចរចាដោះស្រាយបញ្ហាកន្លែងហ្នឹងទៅតែបងនោះគឺយើងទៅរកធ្វើការហ្នឹងគឺយើងទៅខាងទៅរកខាងកម្ចីដើម្បីយកមករោស៊ីលក្ខណៈធ្វើជាឃ្លាំងណាឃ្លាំងកន្លែងរោស៊ីហ្នឹងហើយនឹងសល់ខ្លះគ្រាន់តែដើមដាក់លក់អញ្ចឹងណាបាទបាទតែពេលរោស៊ីវារោស៊ីយូរយូរទៅក៏វាមិនសូវមានមួយមួយច្រើនដូចមុនឡានក៏មិនសូវមានធ្វើអញ្ចឹងទៅរោក៏មិនសូវបានអញ្ចឹងទៅក៏វាអត់លក្ខណៈលុយក៏មិនគ្រប់អាចទៅបងឲ្យទៅតាមហ្នឹងទៅវិញទៅយើងក៏ថាយឺតយ៉ាវនឹងការបងឲ្យទៅគេទៅតែពេលអញ្ចឹងទៅគេក៏គេបានមានអីគេបានមកបានមកជួយមិនដឹងឲ្យយើងដែរជួយមិនដឹងឲ្យយើងដោះស្រាយឲ្យគេដោះស្រាយគេតែបន្តតែយើងវាដោះស្រាយឲ្យគេវាមិនតាន់តែដល់អញ្ចឹងមិនតាន់គឺយើងសុំស្នើបាទសុំស្នើឲ្យគេចរចាគ្នាពីនេះពីនោះហូរហែរហូតពីខែមួយទៅខែមួយច្រើនខែចរចាមិនត្រូវទេអញ្ចឹងបានទីបំផុតបានខ្ញុំសម្រេចចិត្តសុំឲ្យសមាគមបានជួយនឹងបាទបានជួយដោះស្រាយបញ្ហាដែលខ្ញុំជួបជាមួយនឹងខាងមីក្រូហ្នឹងសុំមិញនេះបញ្ជាក់បន្តិចតកតមួយរឿងការចរចាជាមួយខាងមីក្រូហិរញ្ញវត្ថុអត់ត្រូវគ្នាហ្នឹងចរចាហ្នឹងចរចាយ៉ាងម៉េចចរចាពីអីដែរបាទចរចាគឺចរចាពីខាងលុយដែលយើងអត់បានបង់ទៅឲ្យគេហ្នឹងបាទបង់ឲ្យគេហ្នឹងព្រោះគេត្រូវការបង់ឲ្យគេឲ្យគ្រប់តែយើងវាថាលទ្ធភាពរត់អត់រួចដូចមុនអញ្ចឹងយើងសុំឲ្យគេដំឡើងឆ្នាំឲ្យយើងឲ្យបានច្រើនហើយឲ្យបានបងតិចជាងមុនណាដើម្បីឲ្យដោះស្រាយទៅតាមដែលយើងអាចរត់រួចសិនតែគេមិនព្រមតំព្រមគេក៏បានប្រឹងយើងទៅឃុំដើម្បីចោះចាយគ្នាអញ្ចឹងទៅដល់ទៅឃុំចោះចាយគ្នាគេក៏បានយកដាក់គោលការណ៍មួយដែលថាជាកំហិតឲ្យយើងគឺយើងសម្រេចចិត្តថាលក់ដីបើលក់ដាច់បណ្ដាសងគេបាទខាងក្រុមហ៊ុនគេយល់ព្រមទៅថានឹងគាត់លើបានដាក់ថាដាក់លក់ដីរយៈពេលទុក3ខែសិនលក់ឲ្យដាច់តែយើងលក់អត់ដាច់ព្រោះវាលក់វាអត់មានអ្នកទិញបាទអត់អ្នកទិញវាចេះតអស់ម្លាយវែងវែងយូរតទៀតហូតហូតយូរទៀតខាងនេះមីក្រូនេះមីក្រូគេចេះមកទឿនយើងគេចេះមកម្លុតយើងគេមកបំរាមយើងរហូតថាមិនក៏មិនព្រមសងគេនឹងសងគេចេះអស់ម្លាយពេលវេលារហូតតយូរចឹងហូតចឹងហើយខាងខ្ញុំខាងកូនដំណុលនេះក៏ខ្ញុំបានប្រាប់ទៅដែរថាខ្ញុំអត់មានអស់ម្លាយអំពីឬមានខាតពីវេលារបស់ខ្ញុំទេអញ្ចឹងថាខ្ញុំសុំតែសំណពោថាសុំឲ្យខាងមីក្រូហិរញ្ញវត្ថុជួយចរចាដោះស្រាយឲ្យខ្ញុំរំដោះស្រាយខ្ញុំមិនថាសុំឲ្យខ្ញុំបងតិចឡើងឆ្នាំមកខ្ញុំចោះហើយតើមកបានមិនព្រមទៅគេបានលក្ខណៈនិយាយរួមចរចាគ្នាច្រើនចរចាគ្នាតាំងពីខែ6 2023រហូតដល់ចូលខែ2024ចរចានៅមិនត្រូវចរចាមិនត្រូវហើយបែរជាខាងមីក្រូហិរញ្ញវត្ថុបែរជាប្តឹងខ្ញុំទៅខាងស្រុកថែមទៀតកន្លែងនេះហើយធ្វើឲ្យខ្ញុំនេះលក្ខណៈថាដាច់ចិត្តដឹងរោគដំណោះស្រាយណាចេញបានមានថាសូមពឹងឲ្យសមាគមគាត់ជួយដោះស្រាយឲ្យរយៈពេលដែលខ្ញុំខានបងជាមួយនឹងមីក្រូហិរញ្ញវត្ថុហ្នឹងគឺរយៈពេល291ថ្ងៃ
ទៅហើយបាទលក្ខណៈដោះស្រាយជាមួយនឹង291ថ្ងៃមិនត្រូវនឹងហើយបាទលក្ខណៈខាងមីក្រូហ្នឹងក៏គេបានទៅដាក់ពាក្យម្ដងនៅស្រុកប្រឹងយើងថែមបាទប្រឹងមកខ្ញុំថែមខ្ញុំក៏លក្ខណៈក្នុងចិត្តមួយដែរខឹងដែរចរចាជាមួយខ្ញុំនៅផ្ទះរហូតមានពីក្រុមអញ្ចឹងទៅមានអ្នកជាក់មានអ្នកក្ដៅមកអញ្ចឹងទៅចរចារបស់ខ្ញុំប៊ីសិនត្រូវដល់ពេលបាយប៊ីសិនត្រូវបាយទៅប្រឹងខ្ញុំថែមអញ្ចឹងទៅហើយខ្ញុំក៏ទៅដាច់ចិត្តរំបានដែរខ្ញុំមានអីមានអាសុំប្រឹងទៅខាងសមាគមឲ្យបានគាត់ជួយព្រោះខ្ញុំបានដឹងភេកសមាគមមីក្រូធននៅកម្ពុជាហ្នឹងដល់ពេលអញ្ចឹងហើយខ្ញុំអត់ទុកចិត្តទៀតដោយសារមានអ្នកនៅផ្សេងផ្សេងអញ្ចឹងណាផ្សេងផ្សេងជាប្រាប់ខ្ញុំផ្សេងផ្សេងថាទៅរត់អីទេបើសុទ្ធតែគ្នាគេអដែលហ្នឹងបានតែនេះទេបានគាត់ថាគាត់ដំណត់ហេតុយើងជួយថាជាមួយបាននឹងហើយនឹងធ្វើការបានធ្វើទេតែມັນទៅធ្វើឲ្យកើតទេគាត់យករបស់យើងទៅទុកអັບចោលម្រឿងយើងទុកអັບចោលហ្នឹងអញ្ចឹងណាតែខ្ញុំលក្ខណៈខ្ញុំដាច់ចិត្តទោះយ៉ាងណាដោយខ្ញុំអត់ទេទោះថាលទ្ធផលបាន 100% ឬប្រមាណដោយខ្ញុំអត់ត្រូវពឹងសមាគមមកជួយដែរព្រោះរឿងចុងក្រោយគឺមានតែសមាគមដែលអាចជួយខ្ញុំបានដំបូងឡើងសមាគមដែលខ្ញុំថានឹងដឹងដល់សមាគមហ្នឹងគឺគេគ្រប់គ្នាមានតាំងពីខាងមីក្រូវិធុឬមួយក៏ណាមផ្នែកអ្នកគេដែលជួបខ្លះខ្លះដោយរឿងដូចខ្ញុំអញ្ចឹងគេអត់ទុកចិត្តហើយគេអត់ជឿគេមិនជឿទេគេថាមិនអាចជួយដោះបានស្រ័យទេសមាគមបានតែសមាគមដោះស្រ័យបានទេតែខ្ញុំមិនជឿតែហើយដល់ហើយខ្ញុំដាច់ចិត្តក៏ដាច់ចិត្តថានឹងប្រឹងទៅសមាគមឲ្យជួយព្រោះខ្ញុំបានសេវលេខគាត់ទុកលេខសមាគមទុកខលបានខលទៅជួបជាមួយនឹងបុគ្គលិកខាងសមាគមមកដល់សមាគមដំបងឡើយខ្ញុំថាសុំតែជួបដល់សមាគមទេតែសមាគមគេថាមិនបាច់ទេបងឯងរ៉ាប់តាពីបញ្ហារបស់ឯងកើតជាមួយនឹងមីក្រូនធំមកប្រាប់ហេតុផលគេទៅតាមនៅហ្នឹងឯងទៅឯងគ្រប់បែបយ៉ាងរបស់គេថាអញ្ចឹងអត់ហេតុហ្នឹងបានស្គាល់សពគ្រប់មកហើយហើយបងគាត់ថាចាំសប្តាហ៍ក្រោយនឹងមានលទ្ធផលសម្រាប់បងហើយគេថាអញ្ចឹងបាទចំពោះលទ្ធផលចេញគឺដូចគាត់និយាយថាមែនថាអាទិត្យក្រោយគឺនឹងមានលទ្ធផលមែនអាទិត្យក្រោយគឺខាងមីក្រូនធុដែលខ្ញុំជំពាក់ហ្នឹងគឺគេបានធ្វើលិខិតមួយមកអញ្ជើញខ្ញុំទៅដល់កន្លែងធនាគារគេហ្នឹងមកបាទដើម្បីគេថាដើម្បីទៅចរចាដោះស្រាយរោគដំណោះស្រាយគ្នាបាទបន្ទាប់ពីសមាគមជួយសម្របសម្រួលហើយបងផ្ទាល់ហើយនឹងមីក្រូនធុជួបគ្នាហ្នឹងការចរចាហ្នឹងគឺត្រូវរើគ្នាហើយដូចយ៉ាងណាដែរចរចាមុនយើងមិនទាន់បានប្រឹងទៅសមាគមហ្នឹងគឺចរចានេះមិនត្រូវទេតែដល់ពេលដែលថាសមាគមបានជួយចរចាគ្នារំលើហ្នឹងចរចាពីមុនអត់ត្រូវហូតដល់ត្រូវគឺយើងអាចនិយាយគ្នាវិញបានអត់មានលក្ខណៈថាទៅហើយគាត់ចាត់រៀងខ្លួនថាខ្លាំងរៀងខ្លួនអីអត់មានទៀតទេគឺអាចនិយាយគ្នាវិញស្ដាប់នៅបានចរចាឬរោលដំណោះស្រាយមិនធ្វើមិនឲ្យបានសងឲ្យរយៈពេលហើយនឹងការដោះស្រាយគឺខ្ញុំអាចទួយយកបានហើយវាសមស្របបំផុតហើយព្រោះវាលឿនមិនដូចខាងប្រជាពលរដ្ឋយើងផ្សេងគាត់បានថាគេមិនដោះស្រាយឲ្យគេមិនជួយអញ្ចឹងណាក៏តែខាងដល់ពេលសមាគមដែលខ្ញុំអាចអ្នកជួបផ្ទាល់ខ្ញុំទៅរកគាត់គឺគាត់បានដោះស្រាយធ្វើការយ៉ាងរហ័សលូនមកគាត់មិនអាចទុកចោលទេដល់សំណុំបងថាយើងជួបបញ្ហាអ្វីមួយដល់រឿងអ្វីក៏យើងដោះស្រាយចេញដែរតែដល់មានថាដល់មានដំណោះស្រាយបើអត់ដំណោះស្រាយគឺយើងមិនអាចដោះស្រាយចេញទេហើយការដំណោះស្រាយនេះសូមតាមយ៉ាងសូមបងប្អូនជាពលរដ្ឋកុំទៅលក្ខណៈយក Facebook ធ្វើជាការដោះស្រាយឬមួយក៏ខាងទូរទស្សន៍ឬខាងកាសែតអីផ្សេងផ្សេងធ្វើជាការដោះស្រាយគឺវាមិនល្អទេយើងមានបញ្ហាកន្លែងណាគឺយើងសូមជួបចរចាដោះស្រាយបញ្ហាកន្លែងហ្នឹងទៅដោះស្រាយមិនបានគឺយើងរកសមាគមឲ្យគាត់ជួយទៅគាត់នឹងអាចជួយបានកុំយក Facebook កុំយកជាលក្ខណៈស្ថាបព័ត៌មានតាមទុកខ្វេយកមកដោះស្រាយគឺដោះស្រាយមិនបានទេវាធ្វើឲ្យតែយើងនឹងខាតបង់ខ្លួនឯងទេ